ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃព្រហស្បតិ៍ទី8ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្រដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗសហរដ្ឋអាមេរិកប្រើចម្រៀងនិងតន្ត្រីដើម្បីផ្សព្វផ្សាយពីអាមេរិកទាក់ទាញអារម្មណ៍ពលរដ្ឋខ្មែរមេដឹកនាំមូលនិធិរូបិយវត្ថុអន្តរជាតិនិងអឺរ៉ុបរិះគន់លោកត្រាំអំពីផែនការបង្កើនពន្ធចិននិងរុស្ស៊ីរួមគ្នាប្រកួតប្រជែងជាមួយនឹងសហរដ្ឋអាមេរិកនៅក្នុងទ្វីបអាហ្វ្រិកនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីកងទ័ពកម្ពុជាធ្វើសមយុទ្ធជាមួយកងទ័ពចិនដើម្បីប្រឆាំងភេរវកម្មហើយនឹងសេចក្តីរាយការណ៍ពីមន្ត្រីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលនយោបាយនៅកម្ពុជាយល់ថាការតែងតាំងលោកគីតិចជាប្រធានក្រុមមេធាវីរដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីជាការផ្តល់រង្វាន់ក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិហើយពីរដ្ឋធានីវ៉ាស៊ីនតោនមានសេចក្តីរាយការណ៍ពីខ្សែភាពយន្តដែលមានចំណងជើងថាSave a Water ឈ្នះពានរង្វាន់អូស្ការដែលរៀបរាប់ពីបញ្ហានយោបាយសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្រដាសូមអញ្ជើញចិនដាបាទអរគុណលោកពូជីនសួស្ដីទិវានារីអន្តរជាតិ8មីនាលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonគណៈដែលទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជាធ្លាក់ចុះហើយឥទ្ធិពលរបស់ចិនកំពុងកើនឡើងនោះរដ្ឋាភិបាលក្រុង Washington កំពុងព្យាយាមរកវិធីថ្មីមួយដើម្បីទាក់ទាញបេះដូងនិងចិត្តពលរដ្ឋខ្មែរដោយផ្តល់ប្រាក់ឧបត្ថម្ភដល់អ្នកចម្រៀងកម្ពុជាដល់ល្បីមួយរូបដែលច្រៀងចម្រៀងវិជ្ជមានអំពីអាមេរិកលោកយ៉ាងយ៉ូនអាយុ37ឆ្នាំដែលបានចេញអាល់ប៊ុមចម្រៀង Loving USA របស់លោកនៅរាជធានីភ្នំពេញកាលពីថ្ងៃអង្គារបាននិយាយថានៅពេលមានភាពតានតឹងប្រទេសនានាស្វែងរកវិធីដើម្បីបន្ថយវាដូច្នេះសិល្បៈនិងវប្បធម៌អាចជួយបានលោកបានបន្ថែមថាលោកមិនព្រួយបារម្ភទេប្រសិនបើគេគិតថាវាជាការឃោសនានោះលោកយ៉ាងយ៉ូនបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters ថាលោកបានទទួលប្រាក់ជាង 10,000 ដុល្លារពីសហរដ្ឋអាមេរិកសម្រាប់ការប្រគំតន្ត្រីមួយនៅខេត្តកំពង់ធំនៅថ្ងៃទី17ខែមីនាខាងមុខនេះការប្រគំតន្ត្រីនេះនឹងបន្តទៀតប្រសិនបើទទួលបានជោគជ័យទំនាក់ទំនងការទូតរវាងសហរដ្ឋអាមេរិកនិងប្រទេសកម្ពុជាកាន់តែអាក្រក់ឡើងក្នុងអំឡុងពេលមានការបង្ក្រាបទៅលើក្រុមអ្នកប្រឆាំងនិងលោកហ៊ុនសែនមេដឹកនាំប្រជាការដែលបានកាន់អំណាចនៅប្រទេសអាស៊ីអាគ្នេយ៍មួយនេះអស់រយៈពេល33ឆ្នាំហើយជាសម្ព័ន្ធមិត្តជិតដិតបំផុតរបស់ប្រទេសចិននៅក្នុងតំបន់សហរដ្ឋអាមេរិកបានកាត់បន្ថយជំនួយបន្ទាប់ពីមេដឹកនាំគណបកប្រឆាំងដ៏សំខាន់នៅកម្ពុជាត្រូវបានចាប់ខ្លួនហើយគណបករបស់លោកត្រូវរំលាយនៅមុនការបោះឆ្នោតនៅខែកក្កដាជំនួយដែលបានគ្រោងទុកសម្រាប់កម្ពុជាក៏ត្រូវបានកាត់បន្ថយផងដែរដែលជាផ្នែកមួយនៃការកាត់បន្ថយទូទៅនៅក្រោមរដ្ឋបាលប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំទន្ទឹមនឹងនេះដែររដ្ឋាភិបាលបានចោទប្រកាន់ថាសហរដ្ឋអាមេរិកគ្រប់គ្រងផែនការរបស់ក្រុមប្រឆាំងដើម្បីដណ្ដើមអំណាចសាទូតសហរដ្ឋអាមេរិកបាននិយាយថាតន្ត្រីរបស់លោកយ៉ាងយ៉ូនអាចជួយកែលម្អទំនាក់ទំនងនេះនាងម៉ូនីកាដេវីសមន្ត្រីកិច្ចការវប្បធម៌ស្ថានទូតសហរដ្ឋអាមេរិកបាននិយាយថាខ្ញុំគិតថាវានាំឲ្យយើងកាន់តែជិតខិតនឹងគ្នាលោកហ៊ុនសែនតែងតែរំលឹកប្រជាជនកម្ពុជាអំពីការបំផ្លិចបំផ្លាញដោយការទម្លាក់គ្រាប់បែករបស់អាមេរិកដែលបានចាប់ដាននៅចុងទសវត្ស1960និងការធ្វើរដ្ឋប្រហារដោយលោកសេនាប្រមុខលន់នល់ដែលគ្រប់គ្រងដោយអាមេរិកក្នុងឆ្នាំ1970មិនយូរប៉ុន្មានក្រោយពីកងទ័ពអាមេរិកដកចេញសង្គ្រាមបានរីករាលដាលជុំវិញប្រទេសដែលនាំទៅដល់ការកាន់កាប់ដោយខ្មែរក្រហមប្រល័យពូជសាសន៍នៅឆ្នាំ1975យ៉ាងណាក៏ដោយទស្សនៈរបស់សាធារណជនចំពោះសហរដ្ឋអាមេរិកជាទូទៅគឺវិជ្ជមានការស្ទង់មតិឆ្នាំ2016បានបង្ហាញថាប្រជាជនកម្ពុជា 85% មានទស្សនៈវិជ្ជមានអំពីឥទ្ធិពលរបស់អាមេរិកនៅក្នុងតំបន់លោកអ៊ូវិរៈអ្នកវិភាគនយោបាយបាននិយាយថាអាមេរិកយល់ថាខ្លួនបាត់បង់កម្ពុជាដែលបានទៅកណ្ដាប់ដៃចិនអ្វីដែលអាមេរិកបន្តមានគឺជាសុឆន្ទៈរបស់ប្រជាពលរដ្ឋជនកម្ពុជានិយាយអំពីអំណាចផ្លូវចិត្តអាមេរិកនាំមកប្រទេសចិនប៉ុន្តែប្រទេសចិនបានប្រើអំណាចគ្រប់យ៉ាងដើម្បីតាមទាន់សហរដ្ឋអាមេរិកលោកប្រធានាធិបតីត្រាំជួយបន្ថែមសន្ទុះរបស់ចិនមួយចំណែកដ៏ធំបទចម្រៀងក្នុង album Loving USA Yon Young Journey Across America និយាយអំពីភាពស្រស់ស្អាតនៃទីក្រុងនានា
និងរដ្ឋនានារបស់អាមេរិកដែលគាត់បានទៅទស្សនាក្នុងរយៈពេលប្រមាណឆ្នាំថ្មីៗនេះក្នុងការធ្វើដំណើរដែលឧបត្ថម្ភថវិកាដោយរដ្ឋាភិបាលសហរដ្ឋអាមេរិកមូលនិធិរូបិយវត្ថុអន្តរជាតិ IMF និងពួកមេដឹកនាំអឺរ៉ុបកាលពីថ្ងៃពុធបានប្រឆាំងនឹងផែនការរបស់ប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលមានគម្រោងយកពន្ធទៅលើការនាំចូលដែកនិងអាលុយមីញ៉ូមដោយពួកគេបាននិយាយថាការនេះនឹងបង្កឲ្យមានសង្គ្រាមពាណិជ្ជកម្មសកលលោកដ៏អាក្រក់មួយនាយិកា IMF លោកស្រី Christine Lagarde បានប្រាប់ស្ថានីយ៍វិទ្យុអឺរ៉ុបមួយថាប្រសិនបើពាណិជ្ជកម្មអន្តរជាតិត្រូវបានដោះស្រាយដោយមធ្យោបាយបែបនេះវានឹងធ្វើឲ្យធ្លាក់ចុះនៅកំណើនសេដ្ឋកិច្ចនិងពាណិជ្ជកម្មហើយនេះគឺជារឿងដែលគួរឲ្យភ័យខ្លាចនៅក្នុងសកម្មភាពដែលបង្កឡើងដោយការបង្កើនពន្ធលើទំនិញនោះគឺគ្មានអ្នកណាជាអ្នកឈ្នះឡើយលោកស្រី Lagarde បានថ្លែងបន្ថែមថា IMF មិនចង់ឲ្យសហរដ្ឋអាមេរិកបង្កើនពន្ធនាំចូលហើយយើងកំពុងជំរុញឲ្យភាគីនានាព្រមព្រៀងគ្នាចរចាគ្នានិងប្រជុំពិភាក្សាគ្នាលោក Trump កាលពីសប្តាហ៍មុនបានប្រកាសថាសកម្មភាពគឺជាការមួយដែលល្អនិងងាយស្រួលទទួលជ័យជំនះបន្ទាប់ពីលោកបានប្រកាសពីផែនការយកពន្ធ 25% លើការនាំចូលដែកនិង 10% លើការនាំចូលអាលុយមីញ៉ូមក្នុងសហរដ្ឋអាមេរិកសំណើនេះបានបង្កឲ្យមានការរិះគន់យ៉ាងខ្លាំងពីសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋនិងប្រទេសជាមិត្តរបស់អាមេរិកប៉ុន្តែឲ្យមានការគាំទ្រពីសមាជិកសភាខាងគណៈបក្សប្រជាធិបតេយ្យនៅចំនួនក្នុងសហរដ្ឋអាមេរិករដ្ឋមន្ត្រីសហរដ្ឋអាមេរិកបានព្រមានថាចិននិងរុស្ស៊ីកំពុងធ្វើការពង្រីកឥទ្ធិពលរបស់ពួកគេនៅទូទាំងទ្វីបអាហ្វ្រិកដោយសង្ឃឹមថានឹងយកឈ្នះសហរដ្ឋអាមេរិកដែលជាផ្នែកមួយនៃកិច្ចខំប្រឹងប្រែងដោយប្រទេសទាំងពីរដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ពិភពលោកជាច្រើនខែមកនេះក្រមមន្ត្រីសន្តិសុខជាតិកម្ពុជាបានពិភាក្សាអំពីការប្រកួតអំណាចដោយហៅប្រទេសចិននិងរុស្ស៊ីថាជាប្រទេសដែលកំពុងធ្វើការប្រណាំងប្រជែងជាមួយសហរដ្ឋអាមេរិកក្រមមន្ត្រីនិយាយថាកិច្ចប្រឹងប្រែងរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងនិងរដ្ឋាភិបាលទីក្រុងមូស្គូកំពុងព្យាយាមបង្កើតយុទ្ធសាស្ត្រនានាដើម្បីរារាំងមិនឲ្យសហរដ្ឋអាមេរិកអាចចូលទៅដល់តំបន់ដែលមានចំនួនទាំងនោះនៅក្នុងតំបន់ទាំងនៅក្នុងតំបន់និងក្នុងសកលលោកទាំងនៅពេលដែលតំបន់ទាំងនោះកំពុងមានវិបត្តិនិងនៅពេលដែលទីផ្សារពាណិជ្ជកម្មមានសន្តិភាពចំណែកនៅក្នុងទ្វីបអាហ្វ្រិកវិញប្រទេសទាំងពីរនេះកំពុងព្យាយាមបង្ហាញខ្លួនពួកគេថាជាអ្នកដែលអាចទុកចិត្តបានក្រៅពីសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារមេបញ្ជាការកងកម្លាំងសហរដ្ឋអាមេរិកនៅក្នុងតំបន់អាហ្វ្រិកបានប្រាប់សភាថានេះជាពេលសំខាន់ក្នុងការធ្វើឲ្យប្រទេសនានានៅក្នុងទ្វីបអាហ្វ្រិកដឹងថាទីក្រុង Washington អាចទុកចិត្តបាននិងនៅតែជាដៃគូរឹងមាំរបស់ពួកគេលោក Rex Tillerson រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃពុធត្រូវបានទទួលស្វាគមន៍ដោយរដ្ឋមន្ត្រីការបរទេសអេជូពីនៅក្នុងប្រទេសអេជូពីដែលជាការឈប់សម្ចតទី1នៃដំណើរទស្សនកិច្ចជាផ្លូវការរបស់លោកទៅកាន់ទ្វីបអាហ្វ្រិកដែលជាទ្វីបមួយសម្បូរទៅដោយធនធានដែលកំពុងភ្ជាប់ទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយប្រទេសចិនលើផ្នែកពាណិជ្ជកម្មនិងជំនួញលោក Sergey Lavrov រដ្ឋមន្ត្រីការបរទេសរុស្ស៊ីក៏បានធ្វើកិច្ចទស្សនកិច្ចនៅក្នុងប្រទេសអេជូពីកាលពីថ្ងៃពុធប៉ុន្តែមិនទាន់មានការបញ្ជាក់អំពីជំនួបរវាងអ្នកការទូតទាំងពីរនេះនៅឡើយទេប្រទេសកម្ពុជាបានប្រកាសផ្អាកការធ្វើសមយុទ្ធយោធាជាមួយកងទ័ពសហរដ្ឋអាមេរិកកាលពីឆ្នាំ2017ក្រោយការផ្អាកនេះកងទ័ពកម្ពុជានិងចិនបានបង្កើនសហប្រតិបត្តិការយោធាដោយរដ្ឋាភិបាលទីក្រុងប៉េកាំងបានឧបត្ថម្ភសម្ភារៈយោធាមកកម្ពុជាយ៉ាងច្រើនសន្ធឹកសន្ធាប់ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី30ខែមីនាឆ្នាំ2018ខាងមុខនេះកងទ័ពខ្មែរនិងចិននឹងធ្វើសមយុទ្ធយោធាជាលើកទី2នៅក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺកងទ័ពប្រទេសទាំងពីរក៏នឹងប្រើគ្រាប់ពុតក្នុងការធ្វើលំហាត់យោធារួមគ្នានេះផងដែរលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅកងយុទ្ធពលខេមរៈភូមិន្ទនិងកងទ័ពរំដោះប្រជាជនចិននឹងបើកសមយុទ្ធយោធារួមមួយដែលផ្ដោតលើការប្រឆាំងភេរវកម្មនិងការងារមនុស្សធម៌នេះបយងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការពារជាតិកម្ពុជាដែលបានចេញផ្សាយនៅថ្ងៃពុធនេះសេចក្តីជូនដំណឹងរបស់ក្រសួងការពារជាតិបានបញ្ជាក់ឲ្យដឹងថាសមយុទ្ធយោធារួមដែលនឹងមានការប្រើគ្រាប់ពិតនេះមានឈ្មោះថានាគមាសឆ្នាំ2018ការធ្វើលំហាត់យោធារួមរវាងកងទ័ពខ្មែរនិងចិនដដែលនេះនឹងត្រូវធ្វើឡើងនៅភូមិសាស្ត្រតំបន់ភ្នំធំម្រះប្រៅស្ថិតក្នុងភូមិថ្លុកដូនសឃុំក្រាំងអំពិលស្រុកសំរោងទងខេត្តកំពង់ស្ពឺ
ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី30ខែមីនាឆ្នាំ2018ខាងមុខក្រសួងការពារជាតិបានថ្លែងក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនដោយរំលឹកដល់សាធារណជនអំពីការធ្វើសមយុទ្ធនេះថាអញ្ញាធរដែនដីគ្រប់ថ្នាក់មេត្តាជ្រាបនិងសូមកុំមានការភ្ញាក់ផ្អើលចំពោះសម្លេងផ្ទុះនិងការចល័តយុទ្ធភកោយោធាតាមកម្មវិធីនិងទីកន្លែងខាងលើដើម្បីធានាសវត្ថិភាពគណៈកម្មការដឹកនាំលំហាត់សំណុំពរដល់រដ្ឋលេខាធិការអាកាសចរស៊ីវិលនិងអាជ្ញាធរដែនដីដែលមានការជាប់ពាក់ព័ន្ធសូមជួយផ្សព្វផ្សាយព័ត៌មានអំពីលំហាត់បាញ់ក្របពិតនេះនិងសូមហាមឃាត់ដល់ប្រជាពលរដ្ឋមិនឲ្យចូលទៅក្នុងតំបន់ខាងលើនឹងការហោះហើរឆ្លងកាត់តំបន់និងតាមពេលវេលាខាងលើកងទ័ពកម្ពុជាបានបង្កើនសហប្រតិបត្តិការយោធាជាមួយកងទ័ពចិនបន្ទាប់ពីប្រទេសកម្ពុជាបានលុបចោលការធ្វើលំហាត់យោធាសំខាន់ៗមួយចំនួនជាមួយសហរដ្ឋអាមេរិកកាលពីឆ្នាំ2017នាពេលកន្លងមកអ្នកជំនាញកិច្ចការអន្តរជាតិយល់ឃើញថាគណៈបកប្រជាជនកម្ពុជាដែលកំពុងគ្រប់គ្រងប្រទេសកំពុងតែព្យាយាមឃ្លាតឆ្ងាយពីមហាអំណាចសហរដ្ឋអាមេរិកនិងបង្កើនការពឹងផ្អែកកាន់តែច្រើនឡើងថែមទៀតលើប្រទេសចិនការនេះបានបញ្ជាក់ឲ្យឃើញថាជោគវាសនារបស់កម្ពុជាគឺស្ថិតលើប្រទេសចិនលោកនាយឧត្តមសេនីយ៍ឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិមានប្រសាសន៍ប្រាប់ VOA ថាលំហាត់យោធារួមគ្នារវាងកម្ពុជានិងចិនជាលើកទី2នេះនឹងមានកងទ័ពពីខាងកម្ពុជាចំនួនជាង200នាក់និងខាងចិនជិត200នាក់លោកមិនអាចបញ្ជាក់អំពីប្រភេទនៃសម្ភារៈយោធាដែលកងទ័ពរបស់ប្រទេសទាំងពីរនឹងប្រើក្នុងពេលធ្វើលំហាត់យោធារួមគ្នាតែកត្តាការបន្តឡើងវិញនៃសមយុទ្ធយោធារវាងកងទ័ពកម្ពុជានិងកងទ័ពសហរដ្ឋអាមេរិកដែលត្រូវបានផ្អាកកាលពីឆ្នាំ2017នោះលោកឈុំសុជាតិថ្លែងថាមិនទាន់មានព័ត៌មានលម្អិតដើម្បីបញ្ជាក់រឿងនេះទេអានឹងរងចាំមើលទៅទៀតខ្ញុំអត់ទាន់មានអីថ្មីទេសមយុទ្ធយោធារួមគ្នារវាងកម្ពុជានិងចិនធំមួយលើកដំបូងបង្អស់ត្រូវបានធ្វើឡើងកាលពីចុងឆ្នាំ2016ក្រោយការធ្វើសមយុទ្ធនេះប្រទេសចិនបានផ្ដល់ជំនួយឥតសំណងជាង150លានដុល្លារសម្រាប់ការសាងសង់ពហុកីឡាដ្ឋានថ្មីមួយស្ថិតលើផ្ទៃដីទំហំ85ហិកតាអ្នកវិភាគនិយាយថាគោលជំហរអភិជាក្រិតរបស់កម្ពុជាក្នុងទំនាក់ទំនងការបរទេសនឹងត្រូវបានគេចោទសួរប្រសិនបើប្រទេសនេះពឹងផ្អែកជ្រុលលើប្រទេសចិនតែមួយនោះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOAលោកអ្នកកំពុងតែស្ដាប់ VOA សំឡេងសហរដ្ឋអាមេរិកខ្មែរ .voanews.com លោកគីតិចមេធាវីមួយរូបដែលការពារក្តីឲ្យរដ្ឋាភិបាលឈ្នះក្នុងសំណុំរឿងរំលាយគណៈបកសង្គ្រោះជាតិនិងទាមទារឲ្យអតីតប្រធានគណៈបកនេះសងសំណងទៅនាយករដ្ឋមន្ត្រីហ៊ុនសែនជាង1លានដុល្លារនាពេលកន្លងមកត្រូវបានតែងតាំងជាប្រធានក្រុមមេធាវីរដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីការតែងតាំងនេះត្រូវបានមន្ត្រីគណៈបកប្រឆាំងនិងអ្នកឃ្លាំមើលនយោបាយយល់ថាជាការផ្ដល់រង្វាន់ដល់លោកគីតិចក្រោយការរំលាយគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2017កញ្ញាកាន់វិជាការធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអ្នកឃ្លាំមើលស្ថានភាពនយោបាយនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងដែលត្រូវបានតុលាការរំលាយលើកឡើងពីការតែងតាំងលោកគីតិចមេធាវីការពារក្តីឲ្យរដ្ឋាភិបាលដែលតែងឈ្នះគ្រប់សំណុំរឿងជាមួយគណៈបកប្រឆាំងធ្វើជាប្រធានក្រុមមេធាវីរាជរដ្ឋាភិបាលថាគឺជាការផ្ដល់រង្វាន់ក្រោយពេលលោកគីតិចឈ្នះក្តីលើការរំលាយគណៈបកសង្គ្រោះជាតិការលើកឡើងនេះកើតមានបន្ទាប់ពីប្រជាក្រិតមួយដែលចុះហត្ថលេខាដោយលោកសៃឈុំប្រធានប្រសិទ្ធិនិងជាប្រមុខរដ្ឋស្ដីទីកាលពីថ្ងៃទី3ខែមីនាបានសម្រេចតែងតាំងលោកគីតិចជាប្រធានក្រុមមេធាវីរាជរដ្ឋាភិបាលដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីលោកម៉ៅមូនីវ៉ាន់តំណាងរាជគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយនិងព្យួរសិទ្ធិនយោបាយរយៈពេល5ឆ្នាំប្រាប់ VOA ថាការតែងតាំងលោកគីតិចឲ្យមានឋានៈស្មើនឹងរដ្ឋមន្ត្រីគឺជាការលើកទឹកចិត្តដ៏ធំពីរដ្ឋាភិបាលបន្ទាប់ពីលោកគីតិចការពារក្តីរហូតដល់គណៈបកសង្គ្រោះជាតិត្រូវបានរំលាយជាការលើកទឹកចិត្តមួយដ៏ធំពីរដ្ឋាភិបាលហើយព្រោះគាត់ធ្វើការងារបានជោគជ័យធំធេងខ្លាំងណាស់គាត់រំលាយគណៈបកសង្គ្រោះជាតិមួយបានជោគជ័យហើយនោះដូច្នេះជាការស្នងតបស្នងរបស់នាយករដ្ឋមន្ត្រីតែងតាំងវិញហ្នឹងជាការលើកទឹកចិត្តមួយហើយនិយាយជាទស្សនវិជ្ជាទូទៅប្រជាពលរដ្ឋខ្មែរគ្រប់លោកយល់ដែរនៅក្នុងបរិបទនៃសង្គមខ្មែរយើងណាហ្នឹងហើយអ្នកខ្លាំងគឺឈ្នះចំណែកលោកឡៅម៉ងហៃអ្នកវិភាគនយោបាយឯករាជ្យលើកឡើងថា
ការតែងតាំងនេះជាកដោជូនទៅមេធាវីដែលការពារក្តីឲ្យរដ្ឋាភិបាលឈ្នះជាច្រើនលើកក្នុងពេលកន្លងមកលោកបន្ថែមថាបើមើលតាមការការពារក្តីក្នុងនាមជាតំណាងរដ្ឋាភិបាលរបស់លោកគីតិចការឈ្នះក្នុងសំណុំរឿងមួយចំនួនគឺមិនស្របតាមច្បាប់នោះទេជាទឹករង្វាន់ដែលជូនដល់គាត់ផងដែរបាទចា៎ប្រព័ន្ធតាការងាររបស់គាត់ហ្នឹងបាទជាមេធាវីហ្នឹងបាទតើវាទីមួយគឺសំស្របនឹងច្បាប់ទេហើយវាពាក់ព័ន្ធនឹងរឿងនយោបាយទេឬក៏មានចំពាកនយោបាយបាទណាបាទក្នុងបរិបទនយោបាយនៅទីចាំទីយើង VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកគីតិចបានទេរហូតដល់ល្ងាចថ្ងៃពុធនេះព្រះរាជក្រឹត្យដែលមានយោសក្តីក្រាបទូលថ្វាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនោះបញ្ជាក់ក្នុងន័យដើមថាត្រាបង្គាប់តែងតាំងអាយឧត្តមគីតិចជាប្រធានក្រុមមេធាវីរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមានឋានៈស្មើរដ្ឋមន្ត្រីបន្ថែមលើមុខងារបច្ចុប្បន្នការតែងតាំងនេះធ្វើឡើងក្រោយបន្តិចនៃលោកគីតិចចូលជាសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបន្តពីលោកគីតិចបានការពៀសក្តីឈ្នះក្នុងសំណុំរឿងរំលាយគណៈបកជំទាស់ដែលជាគណៈបកមានប្រជាពលរដ្ឋគ្រប់គ្រងជាង 40% នៅទូទាំងប្រទេសក្រៅពីឈ្នះក្តីរំលាយគណៈបកប្រឆាំងសំណុំរឿងជាច្រើនទៀតដែលលោកគីតិចបានការពៀសឲ្យរដ្ឋាភិបាលមិនថាសំណុំរឿងដែលរដ្ឋាភិបាលប្តឹងមន្ត្រីបកប្រឆាំងឬមន្ត្រីបកប្រឆាំងប្តឹងរដ្ឋាភិបាលនោះទេជារឿយៗលោកគីតិចតែងឈ្នះក្តីនៅគ្រប់សំណុំរឿងតួយ៉ាងកាលពីឆ្នាំ2009ក្នុងសវនាការដែលមានលោកគីតិចជាអ្នកការពារឲ្យរដ្ឋាភិបាលក្នុងសំណុំរឿងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងអ្នកស្រីមូសុខួរពីបទបរិហាកេរ្តិ៍តុលាការបានសម្រេចឲ្យអ្នកស្រីមូសុខួរចាញ់ក្តីនិងសងសំណងទៅលោកហ៊ុនសែនចំនួន4000ដុល្លារសហរដ្ឋអាមេរិកសំណុំរឿងលោកហ៊ុនសែនប្តឹងអ្នកស្រីថាឡានីអតីតសមាជិកព្រឹទ្ធសភាគណបកប្រឆាំងសំណុំរឿងប្តឹងលោកកឹមសុខអ្នកវិភាគនយោបាយដែលតែងរិះគន់រដ្ឋាភិបាលមិនសំចៃមាត់ជាដើមចំណែកសំណុំរឿងលោកគីតិចបានការពៀសក្តីឲ្យមេដឹកនាំរដ្ឋាភិបាលឈ្នះលោកសំរងស៊ីពីបទបរិហាកេរ្តិ៍កាលពីពេលថ្មីៗនេះតុលាការបានកាត់ឲ្យអតីតមេបកប្រឆាំងរូបនេះសងសំណងទៅលោកហ៊ុនសែននិងលោកហេងសំរិនជាង1,000,000 ដុល្លាររហូតឈានដល់ការរឹបអូសស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិនៅសង្កាត់ចាក់អង្រៃលើលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលើកឡើងថាការសម្រេចតែងតាំងលោកគីតិចជាប្រធានក្រុមមេធាវីការពាររដ្ឋាភិបាលធ្វើឡើងទៅតាមនីតិវិធីរដ្ឋបាលក្នុងការបំពេញភារកិច្ចការពាររដ្ឋាភិបាលលោកបន្ថែមថាក្នុងប្រទេសនីតិរដ្ឋទាំងរដ្ឋាភិបាលនិងជនស៊ីវិលតែមានមេធាវីដើម្បីតតាំងក្នុងតុលាការដូច្នេះលោកថាការរិះគន់ណាមួយពាក់ព័ន្ធនឹងការសម្រេចតែងតាំងលោកគីតិចជាប្រធានក្រុមមេធាវីរដ្ឋាភិបាលនេះគឺជាការលើកឡើងដែលមិនត្រឹមត្រូវអ្នកគណៈបកប្រឆាំងជាប្រធានតែមានវិន័យការទីក៏ស្នើឲ្យតម្លៃទៅលើនីតិរដ្ឋឬក៏ឲ្យតម្លៃតាមច្បាប់និងជំនការរបស់ច្បាប់នេះដូច្នេះការតតាំងតាមច្បាប់និងនៃនីតិរដ្ឋរបស់របបប្រជាធិបតេយ្យគឺតុលាការទៅឯងគឺអសាទីឆៃក្រៃទៅឯងដែលមានអ្នកតំណាងជាមេធាវីរៀបរៀងខ្លួនបាទរហូតមកដល់ពេលនេះសំណុំរឿងជាច្រើនដែលពាក់ព័ន្ធនឹងបណ្ដឹងរបស់រដ្ឋាភិបាលប្តឹងមន្ត្រីគណៈបកប្រឆាំងកំពុងដំណើរការនៅតុលាការគ្រប់ជាន់ថ្នាក់ដោយមានលោកគីតិចជាមេធាវីតំណាងឲ្យរដ្ឋាភិបាលផងដែរភាគច្រើននៃសំណុំរឿងទាំងនោះមិនមានការរំពឹងថានឹងអាចឈ្នះរដ្ឋាភិបាលនោះទេរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA រឿងបែបសម័យសម័យដែលមានចំណងជើងថា The Shape of Water ដែលនិយាយអំពីការរកឃើញជីវិតអាកំបាំងដែលរស់នៅក្នុងទឹកដោយស្ត្រីជាអ្នកបោសសម្អាតម្នាក់បានឈ្នះពានរង្វាន់អូស្ការចំនួន4នៅឯពិធីទទួលពានរង្វាន់អូស្ការសម្រាប់ខ្សែភាពយន្តដែលល្អបំផុតកាលពីយប់ថ្ងៃអាទិត្យដែលជាខ្សែភាពយន្តដែលមានរូបភាពល្អជាងគេបំផុតផងដែរខ្សែភាពយន្តនេះបានធ្វើឲ្យលោក Guillermo del Toro ជាអ្នកដឹកនាំឈ្នះពានរង្វាន់អូស្ការសម្រាប់អ្នកដឹកនាំរឿងដែលល្អបំផុតខ្សែភាពយន្តនេះក៏បានឈ្នះរង្វាន់សម្រាប់បទភ្លេងនិងការរៀបចំតុបតែងឈុតឆាកផងដែរលោក Mike O'Sullivan នៃ VOA បានរាយការណ៍ពីទីក្រុង Los Angeles ថាការផ្តល់រង្វាន់អូស្ការក្នុងឆ្នាំនេះគឺផ្តោតលើភាពចម្រុះជាតិសាសន៍នៅស្របពេលដែលមានតារា Hollywood ជាច្រើនបានគាំទ្រស្ត្រី
សូសំលេងក្នុងសេចក្តីរាយការណ៍នេះបានទទួលការអនុញ្ញាតឲ្យប្រើប្រាស់ពីគណៈកម្មការរៀបចំរង្វាន់អូស្ការសម្រាប់ខ្សែភាពយន្តអ្នកស្រីស៊ូពេជ្រចន្ទាប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅអ្នកស្រី Frances McDormand បានឈ្នះរង្វាន់អូស្ការជាតារាស្រីសម្ដែងល្អបំផុតនៅក្នុងខ្សែភាពយន្តដែលមានចំណងជើងថា Three Billboards Outside Ebbing, Missouri អ្នកស្រីដើរតួជាម្ដាយដែលបានបដិញ្ញាថានឹងធ្វើឲ្យស្នងការប៉ូលីសរងភៀសអាម៉ាស់ក្នុងការស្វែងរកឃាតករដែលសម្លាប់កូនស្រីរបស់អ្នកស្រីនៅពេលដែលអ្នកស្រីឡើងទទួលពានរង្វាន់អូស្ការអ្នកស្រី McDormand បានហៅបេក្ខនារីរង្វាន់អូស្ការផ្សេងទៀតឲ្យឡើងមកឈរជាមួយនឹងអ្នកស្រីដែលរួមទាំងតារាសម្ដែងមានឈ្មោះថា Meryl Streep ផងដែរ The actors Meryl if you do it everybody else will come on the filmmakers the producers the directors the writers តារាសម្ដែងទាំងអស់សូមអញ្ជើញក្រោកឈរឡើង Meryl បើអ្នកស្រីឡើងមកអ្នកផ្សេងទៀតនឹងឡើងមកដែរសូមអញ្ជើញឡើងមកអ្នកផលិតរឿងអ្នកដឹកនាំអ្នកនិពន្ធអ្នកថតអ្នកនិពន្ធបទភ្លេងអ្នកនិពន្ធបទចម្រៀងនិងអ្នករចនាម៉ូដទាំងអស់គ្នាសូមអញ្ជើញក្រោកឈរឡើងអ្នកស្រីបានថ្លែងថាស្ត្រីម្នាក់ៗសុទ្ធតែមានរឿងរ៉ាវផ្ទាល់ខ្លួនដើម្បីប្រាប់និងមានគម្រោងដែលត្រូវការថវិកាប្រធានបទសំខាន់នៅយុបនេះគឺការចោទប្រកាន់ពីការបៀតបៀនផ្លូវភេទនិងការប្រឆាំងនឹងបរិយាកាសច្រើនឡើងច្រើនឡើងនៅក្នុងហូលីវូដលោក Harvey Weinstein ជាអ្នកផលិតភាពយន្តដែលរងការចោទប្រកាន់ពាក់ព័ន្ធនឹងករណីបៀតបៀនផ្លូវភេទជាច្រើននោះត្រូវបានបណ្ដឹងចេញពីគណៈកម្មការរៀបចំរង្វាន់អូស្ការកាលពីខែតុលាអ្នកចូលរួមជាច្រើនបានពាក់កន្លះអាវពណ៌សលាយខ្មៅដែលមានសរសេរអក្សរ Times Up ដែលជាចលនាមួយសម្រាប់ផ្ដល់ជំនួយផ្លូវច្បាប់ដល់ស្ត្រីដែលរងការបំពាននៅកន្លែងធ្វើការអ្នកផ្សេងទៀតពាក់បោពណ៌ទឹកក្រូចនិងកន្លះអាវដែលអំពាវនាវឲ្យយកចិត្តទុកដាក់ទៅលើអំពើហិង្សាដោយកំភ្លើងបន្ទាប់ពីហេតុការណ៍បាញ់សម្លាប់មនុស្សចំនួន17នាក់នៅវិទ្យាល័យក្នុងរដ្ឋ Florida កាលពីខែមុនប្រធានបទមួយទៀតនៅយប់នេះគឺអំណាចនៃខ្សែភាពយន្តអ្នកដឹកនាំភាពយន្តលោក Del Toro ដែលទទួលរង្វាន់ Oscar ជាអ្នកដឹកនាំរឿងល្អបំផុតបានថ្លែងថាខ្សែភាពយន្តជួយដករបាំងចេញលោកបានថ្លែងយ៉ាងដូចនេះថា Because I think that the greatest thing our art does and our industry does is to erase the lines in the sand. We should continue doing that. When the world ខ្ញុំគិតថាចំណុចសំខាន់បំផុតដែលសិល្បៈរបស់យើងនិងឧស្សាហកម្មភាពយន្តរបស់យើងអាចធ្វើបានគឺលុបបំបាត់ការកំណត់ព្រំដែនយើងគួរតែធ្វើបន្តទៀតនៅពេលដែលពិភពលោកប្រាប់យើងឲ្យធ្វើកាន់តែខ្លាំងឡើងលោក Jordan Peele ជាអ្នកផលិតខ្សែភាពយន្តអាមេរិកាំងដើមកំណើតអាហ្វ្រិកទី1បានឈ្នះពានរង្វាន់អូស្ការសម្រាប់សាច់រឿងរបស់ខ្សែភាពយន្តល្អបំផុតមានចំណងជើងថា Get Out ដែលជាខ្សែភាពយន្តភ័យរន្ធត់នៃគូសង្សារដែលមានជាតិសាសន៍ខុសគ្នាមួយគូលោក Jordan Peele បានថ្លែងយ៉ាងដូចនេះថា I thought it wasn't going to work. I thought no one would ever make this movie, but I kept coming back to it because I knew ខ្ញុំមិនគិតថាខ្សែភាពយន្តនេះទទួលបានពានរង្វាន់នោះទេខ្ញុំធ្លាប់គិតថាគ្មាននរណាមើលរឿងនេះទេប៉ុន្តែខ្ញុំនៅតែបន្តផលិតវាឡើងពីព្រោះខ្ញុំដឹងថាប្រសិនបើអ្នកណាម្នាក់ឲ្យខ្ញុំផលិតរឿងនេះនោះមនុស្សនឹងអាចឮនិងអាចមើលឃើញពីព្រឹត្តិការណ៍នេះដូច្នេះខ្ញុំសូមឧទ្ទិសពានរង្វាន់នេះទៅឲ្យមនុស្សរាល់គ្នាដែលជួយផ្សព្វផ្សាយពីទស្សនៈរបស់ខ្ញុំលោក Gary Oldman បានឈ្នះពានរង្វាន់ជាអ្នកសម្ដែងល្អបំផុតនៅក្នុងរឿង Darkest Hour ដែលទូជានាយករដ្ឋមន្ត្រី Winston Churchill ក្នុងសម័យសង្គ្រាមនៃចក្រភពអង់គ្លេសខ្សែភាពយន្តនេះក៏ឈ្នះរង្វាន់ Oscar សម្រាប់ការផាត់មុខដែលល្អបំផុតផងដែរខ្សែភាពយន្តអំពីសង្គ្រាមមួយទៀតមានចំណងជើងថា Dunkirk បានឈ្នះរង្វាន់សម្រាប់ការកាត់តការបញ្ចូលសំឡេងនិងការបញ្ចូលសាច់ភ្លេងអ្នកស្រី Alison Janney បានឈ្នះពានរង្វាន់អូស្ការសម្ដែងជាតួរងបានល្អជាងគេបំផុតនៅក្នុងភាពយន្តមានចំណងជើងថា I Tonya ដែលជាខ្សែភាពយន្តរៀបរាប់ពីជីវប្រវត្តិអ្នកនាងដើរតួជាម្ដាយរបស់កីឡាការិនីរ៉ូអលតកកមានឈ្មោះថា Tonya Harding លោក Sam Rockwell ឈ្នះពានរង្វាន់អូស្ការសម្ដែងជាតួរងបានល្អជាងគេបំផុតដើរតួជាប៉ូលីសដែលរើសអើងពូជសាសន៍នៅក្នុងខ្សែភាពយន្ត Three Billboards Outside Ebbing, Missouri ពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រចន្ទា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលយប់នេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA ដែលមានវាគ្មិនគឺលោកពេជ្រពិសីនាយកកម្មវិធីជាន់ខ្ពស់នៃអង្គការតម្លាភាពកម្ពុជាលោកនឹងពិភាក្សាពីប្រធានបទនៃកំណែទម្រង់ការប្រឆាំងអំពើពុករលួយនិងលើកកម្ពស់សិទ្ធិទទួលបានយុត្តិធម៌តទៅនេះអ្នកស្រីស៊ូពេជ្រចន្ទាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចន្ទាបាទអរគុណលោកពេជ្រ
ពួកអ្នកបំផ្ទុះគ្រាប់បាយអត្តឃាតប្រដាប់ដោយអាវុធបានវាយប្រហារទីបញ្ជាការកណ្ដាលប៉ូលីសក្នុងស្រុកភៀកខាងត្បូងប្រទេសអាហ្វហ្គានីស្ថានកាលពីល្ងាចថ្ងៃពុធដែលបង្កឲ្យមានការប្រយុទ្ធគ្នាយ៉ាងខ្លាំងជាមួយនឹងកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលការវាយប្រហារនេះត្រូវបានរាយការណ៍ថាបានចាប់ផ្ដើមឡើងដោយអ្នកបំផ្ទុះគ្រាប់បាយអត្តឃាតម្នាក់បានបំផ្ទុះគ្រាប់បាយនៅខាងមុខច្រកចូលទីបញ្ជាការសន្តិសុខដើម្បីបើកផ្លូវឲ្យពួកអ្នកវាយប្រហារដទៃទៀតចូលវាយប្រហារនៅក្នុងទីបញ្ជាការប៉ូលីសនៅក្នុងស្រុកស្ពិនបូលដាក់នៅជាប់ព្រំដែនប្រទេសប៉ាគីស្ថានអ្នកនាំពាក្យពួកតាលីបង់បានចេញអះអាងថាពួកសកលប្រយុទ្ធរបស់ពួកគេបានពាក់ឯកសណ្ឋានប៉ូលីសវាយប្រហារទៅលើទីតាំងនេះនិងបង្កឲ្យកម្លាំងប៉ូលីសជាច្រើនបានរងរបួសធ្ងន់ធ្ងរនៅមុននោះអ្នកបំផ្ទុះគ្រាប់បាយអត្តឃាតម្នាក់បានបំផ្ទុះគ្រាប់បាយសម្រាប់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថ្នាក់ខេត្តម្នាក់និងសន្តិសុខរបស់លោកម្នាក់នៅក្នុងទីក្រុងចាឡាឡាបាតភៀកខាងកើតប្រទេសអាហ្វហ្គានីស្ថានជារដ្ឋធានីរបស់ខេត្តណាងហ្គាហាក្រុមមន្ត្រីទូគីនិងមន្ត្រីសហរដ្ឋអាមេរិកនឹងជួបប្រជុំគ្នានៅថ្ងៃប្រហោះនេះដើម្បីដោះស្រាយភាពតានតឹងទ្វេភាគីដែលមិនធ្លាប់មានពីមុនមករវាងសម្ព័ន្ធមិត្តរបស់អង្គការអូតង់កិច្ចប្រជុំនេះគឺជាផ្នែកមួយក្នុងចំណោមកិច្ចប្រជុំនានាដើម្បីដោះស្រាយការខ្វែងគំនិតគ្នារវាងប្រទេសទាំងពីររដ្ឋមន្ត្រីការបរទេសទូគីបានប្រមានលទ្ធផលនៃកិច្ចប្រជុំនេះនិងកំណត់ពីអនាគតនៃទំនាក់ទំនងទ្វេភាគីកិច្ចប្រជុំនេះគឺជាផ្នែកមួយនៃដំណើរការដែលបានបង្កើតឡើងបន្ទាប់ពីកិច្ចខំប្រឹងប្រែងរបស់អ្នកការទូតសហរដ្ឋអាមេរិកកាលពីខែមុនដោយសារតែទំនាក់ទំនងទ្វេភាគីជួបនឹងបញ្ហាកិច្ចប្រជុំនៅថ្ងៃប្រហ័ននេះត្រូវគេរំពឹងថានឹងផ្ដោតសំខាន់ទៅលើចំណុចសំខាន់នៃចំនួនគឺការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកចំពោះពួកសកម្មប្រយុទ្ធសេរីឃើត YPG នៅក្នុងការប្រយុទ្ធប្រឆាំងនឹងក្រុមរដ្ឋអ៊ីស្លាមប៉ាគីស្ថាននិងឥណ្ឌាបានព្រមព្រៀងគ្នាផ្លាស់ប្តូរអ្នកទោសស៊ីវិលដែលមានអាយុជាង70ឆ្នាំព្រមទាំងអ្នកទោសស្ត្រីនិងអ្នកទោសដែលមានជំងឺចិត្តផ្លូវចិត្តផងដែរកិច្ចព្រមព្រៀងយល់យោគគ្នាដ៏កម្រនេះបានធ្វើឡើងនៅស្របពេលមានការកើនឡើងភាពតានតឹងអាវុធនុយក្លេអ៊ែររវាងប្រទេសទាំងពីរដោយចាប់ផ្ដើមពីការប៉ះទង្គិចផ្នែកយោធានៅក្នុងតំបន់កាស្មៀរដែលជាតំបន់មានជម្លោះកាលពីថ្ងៃពុធក្រសួងការបរទេសប៉ាគីស្ថានបានប្រកាសជាលើកទី1ថារដ្ឋាភិបាលទីក្រុងអ៊ីស្លាមាបាតបានទទួលសំណើមនុស្សធម៌ពីទីក្រុងញូដេលីពាក់ព័ន្ធនឹងការផ្លាស់ប្តូរអ្នកទោសស៊ីវិលទាំងនេះពលរដ្ឋនៅក្នុងប្រទេសសេរ៉ាឡេអូនកំពុងធ្វើដំណើរទៅកាន់មណ្ឌលបោះឆ្នោតនៅថ្ងៃពុធនេះដើម្បីជ្រើសរើសប្រធានាធិបតីថ្មីដែលពួកគេសង្ឃឹមថានឹងដឹកនាំប្រទេសអាហ្វ្រិកខាងលិចមួយនេះឲ្យរួចផុតពីសេដ្ឋកិច្ចដែលធ្លាក់ចុះដោយសារតែការផ្ទុះមេរោគអ៊ីបូឡាកាលពីឆ្នាំ2014កន្លងទៅនេះកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើងខ្មែរ .voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz